សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ដល់មកកាន់ឆានែលតុក្កតាតូចថ្ងៃនេះខ្ញុំនឹងបង្ហាញពី App របស់ iOS iPhone ឬ iPad 1ដែលយើងអាចចាក់បទចម្រៀងនៅក្នុង YouTube ហើយយើង Play វាមកដូចជា Music ទោះជាយើងបិទអេក្រង់ក៏នៅលើចម្រៀងដំបូងឡើយយើងចូលទៅក្នុង App Store របស់យើងមកបន្តមកទៀតយើងវាយពាក្យថា Music Music ហើយយើង Search បន្តមកយើងយកពាក្យថា Music Simple Music យើង Download វាហើយឡានេះខ្ញុំកំពុង Download ហើយអញ្ចឹងសូមបងប្អូនរងចាំវាមួយផ្លែតឥឡូវនេះខ្ញុំបានអ៊ីនស្តាល់ពេញហើយអញ្ចឹងយើងចូលទៅវាទាំងអស់គ្នាយើងចុចវា start មកបន្ទាប់មកយើងចុចពាក្យថា search for music បងប្អូនឃើញជួរខាងលើដាក់ search YouTube អញ្ចឹងយើងចុចវាយបាត់ចម្រៀងដែលយើងចង់ search មកខ្ញុំវាយពាក្យតង់ចាន់ស៊ីម៉ាបន្តមកបងប្អូនអាច add បាត់ចម្រៀងដែលបងប្អូនចង់ស្ដាប់ content add ឲ្យខ្ញុំ add បាត់នេះ add វាចូល playlist របស់យើងមកហើយដាន់ទៅ add បាត់នេះแอดบอทนี่แอดบอทนี่ปฏิหาร4นึงจ้ะแล้วยังจะ play វាហើយអាចជាស្ ਾਇ បងប្អូននៅពេលដែលខ្ញុំ play វីដេអូយើងខ្ញុំសូមបတ်សលេងវីដេអូហើយពីព្រោះបើសិនជាខ្ញុំបើកសលេងវីដេអូហើយខ្ញុំធ្វើវីដេអូផុសអញ្ចឹងពេលដែលខ្ញុំផុសវីដេអូចូល YouTube វីដេអូនឹងវានឹងជាប់ copyright ហើយអញ្ចឹងខ្ញុំសូមអធិស្ឋានបងប្អូនទាំងអស់គ្នាផងម្យ៉ាងទៀតកម្មវិធីនេះទោះជាយើងចុចបတ် background វាហើយ play វាទៅក្រោយអញ្ចេះក៏វានៅលើចម្រៀងនេះបងប្អូនយើងអាចបើកវាដូច menu search យើងធម្មតាដូចទូរស័ព្ទយើងធម្មតាអញ្ចឹងហើយដោយសារតែខ្ញុំអត់បើកសលេងដូចខ្ញុំថាមិញអញ្ចឹងបើខ្ញុំបើកសលេងអញ្ចឹងទៅវានឹងអាចជាប់ copyright អញ្ចឹងអធិស្ឋានបងប្អូនផងហើយបងប្អូនអាចសាកវាបានបងប្អូនសាកបើកវាអញ្ចឹងចោលដូចខ្ញុំហើយថាវាលើសលេងមកក្រៅអត់ទៅយើងបាត់ background វាគឺនៅតែលើសលេងអញ្ចឹងកម្មវិធីមួយហ្នឹងគឺវាងាយស្រួលប្រើមែនទែនហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងហើយអរគុណច្រើនអញ្ចឹងសូមជម្រាបលាបាយបាយ